ពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនៅនាងកញ្ញាលោកតាលោកយាយលោកឪពុកអ្នកម្ដាយអ៊ំមាមីនិងទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពស្រឡាញ់ការរុករកឧទ្ធម្ភកិច្ចដែលបានធ្លាក់នៅក្នុងភ្នំខ្មោចនិងអាកាសញ្ញានិកចំនួន2នាក់ដែលបានបាត់នៅក្នុងបរិវេណនៃភ្នំខ្មោចនេះកំពុងតែរុករកនិងពុះពារយ៉ាងខ្លាំងអំពីសំណាក់ប្រមុខរាជរដ្ឋាភិបាលនិងកងកម្លាំងគ្រប់រំដាប់ថ្នាក់មិនទាន់បានត្រូវបានបញ្ចប់នឹងការរកឃើញផងឥឡូវពេលនេះផ្លូវទៅអូសោមកំពុងតែមានបញ្ហាបន្តទៀតដែលកំពុងតែបាក់ប្រេះយ៉ាងខ្លាំងហើយធ្វើឲ្យមានការពិបាកធ្វើដំណើរចំពោះកងកម្លាំងដែលធ្វើដំណើរតាមថ្មើរជើងឬក៏ធ្វើដំណើរតាមរថយន្តដែលដឹកផោះភៀជូនទៅកងកម្លាំងដែលកំពុងតែរុករកនៅបរិវេណនៃភ្នំខ្មោចនេះហើយជាពិសេសការធ្វើដំណើររបស់ប្រជាពលរដ្ឋក៏មានការលំបាកខ្លាំងណាស់ដែរប៉ុន្តែអ្វីដែលជាចំណុចសំខាន់សម្រាប់ការបញ្ជូនព័ត៌មានទៅដល់ប្រមុខរាជរដ្ឋាភិបាលផងក្នុងនោះឯកឧត្តមនាយឧត្តមសេនីយ៍ឥតសរ៉ាតបានធ្វើបទសម្ភាសន៍មួយជាមួយនឹងសារព័ត៌មាន Fresh News ហើយគឺជាដំណឹងពិសេសណាស់ក្នុងការរុករកដែលឯកឧត្តមបានមានប្រសាសន៍និងមានខ្លឹមសារយ៉ាងដូចនេះថាបាទសូមអរគុណគឺហើយតែបានមកយកព័ត៌មាននៅលើកន្លែងបញ្ជាប្រតិបត្តិការរុករកនេះមុនដំបូងខ្ញុំក៏សូមជម្រាបជូនដែរថាព្រឹត្តិការណ៍នេះបានកើតឡើងតាំងពីថ្ងៃទី12ខែកក្កដាឆ្នាំ2024នៅវេលាម៉ោង12ថ្ងៃត្រង់ទៅម៉ោង13ហើយព្រឹត្តិការណ៍នោះគឺដោយថាយន្តហោះមួយបានបំពេញតួនាទីបេសកកម្មរបស់ខ្លួនបាក់វឿនហោះពីភ្នំពេញមកថ្មដាហើយក៏បានបាត់ការតាក់ទងនៅចន្លោះម៉ោង12ទៅម៉ោង13ហើយដែលមានចម្ងាយ156គីឡូម៉ែត្រពីភ្នំពេញមកដោយការជួលដំណឹងរបស់ហើយបញ្ជាការហោះហើររបស់យើងហើយនៅពេលដែលដំណឹងនេះបានរៀបការជូនទៅសម្ដេចធិបតីនាយករដ្ឋមន្ត្រីហើយក៏សម្ដេចធិបតីនាយករដ្ឋមន្ត្រីក៏លោកបានបញ្ជាជាបន្ទាន់មកក្រសួងការពារជាតិនិងគណៈជាការដើម្បីចាត់កម្លាំងមករុករកក្នុងនោះក្រសួងការពារជាតិនិងគណៈជាការក៏ដូចសម្ដេចធិបតីក៏បានចាត់តាំងឲ្យខ្ញុំមកដឹកនាំក្នុងការរុករកនេះហើយតែមានឯកឧត្តមហ៊ុនឈៀងឯកឧត្តមសឹងសំណាងមេជាការតបប្រកាសនឹងបើតបជំនាញមួយចំនួនទៀតដែលបានមករួមគ្នាដើម្បីរុករកនេះហើយនៅពេលដែលទទួលបានប័ណ្ណបញ្ជានេះខ្ញុំក៏សូមជម្រាបជូនដែរថាយើងក៏ធ្វើការវាយតម្លៃអំពីតំបន់ដែលត្រូវរុករកការវាយតម្លៃរបស់យើងខ្ញុំសូមជម្រាបថាផ្នែកបច្ចេកទេសសូមអធិស្ឋានបងប្អូនបើសិនជាចូលចិត្តវីដេអូមួយនេះសូមបងប្អូនសូមចូលចិត្តជាវឬក៏ Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីតាមដានវីដេអូបន្តទៀតផងដែរសូមអរគុណដែលយើងធ្វើការល្អិតល្អន់ណាស់ទី1យើងគិតពីការហោះហើរពីភ្នំពេញមកដល់ដែលបាត់ការតាក់ទងចំនួនមួយងាកចម្ងាយ156គីឡូម៉ែត្រក៏យើងឃើញនៅតំបន់អូសោមស្រុកវិលវែងនេះហើយទី2ហើយយើងក៏គិតលើផ្នែកបច្ចេកទេសដែលធម្មតាយន្តហោះតែពេលមានបញ្ហាវាឲ្យសញ្ញាអាឡឺតមួយទៅផ្កាយរណបដែលគ្រប់គ្រងការហោះហើរហ្នឹងហើយផ្កាយរណបនោះក៏បានចង្អុលបង្ហាញយើងមកនៅក្នុងតំបន់ក្បែរខ្នងភ្នំព្រះដែលហើយខ្នងភ្នំមួយទៀតគឺភ្នំយ៉ាក់យ៉ៃហើយដែលមានកម្ពស់រហូតដល់1500ម៉ែត្រហើយនៅតំបន់ចន្លោះរវាង
ឃុំថ្មដានិងឃុំអូសោមនៅស្រុកវាវែងនេះហើយអានឹងគឺហើយជាដំណឹងផ្នែកបច្ចេកទេសទី2ផ្នែកបច្ចេកទេសទី3ក៏យើងសិក្សាស្រាវជ្រាវអំពីស៊ីមកាតដែលហើយអ្នកបើកបោះយន្តហោះទាំងពីរនោះបានប្រើប្រាស់មានសេលកាតមួយមេតហ្វូនមួយហើយអញ្ចឹងគឺយើងសួរទៅក្រុមហ៊ុនថាតើសេលកាតនេះវាឈប់ធ្វើការនៅកន្លែងណាហើយក៏គេឲ្យមកនៅចំកន្លែងនឹងដូចគ្នាដែរនេះជាដំណឹងទី3ដំណឹងទី4ក៏យើងបានសិក្សាជាមួយអ្នកហោះហើរព្រោះហើយការហោះហើរមកទីនេះវា2ថ្ងៃឬមួយ3ថ្ងៃវាមានហោះហើរមកធ្វើមកម្ដងហើយអញ្ចឹងសួរបងប្អូនដែលហោះហើរថាហោះហើរតាមប្រឡងផ្លូវហ្នឹងមកដល់កន្លែងហ្នឹងបើសិនជាធាតុអាកាសវាមិនអោយផលវាអាចងាកឆ្វេងងាកស្ដាំដើម្បីគេចអញ្ចឹងយើងក៏គិតថាវាជាតំបន់នឹងមួយដែរនេះជាដំណឹងទី4និងមួយទៀតដែលយើងវិភាគនៃការគ្រោះថ្នាក់នឹងកើតឡើងថាតើនៅពេលនោះធាតុអាកាសវាយ៉ាងម៉េចតាមដែលយើងពិនិត្យធាតុអាកាសនៅទីនោះនៅទីនោះថ្ងៃនោះពេលនោះគឺពពកកំពុងតែភ្លៀងនៅតំបន់នឹងច្រើនងាររូគឺតាមចែកទីហោះហើរថាហោះមកដល់នោះគឺងឹតឈឹងតែម្ដងអញ្ចឹងវាអាចមានបញ្ហាចឹងនេះជាបញ្ហាដែលយើងបានវិភាគមួយទៀតយើងក៏ទទួលប្រភពដំណឹងពីប្រជាពលរដ្ឋដែលថាបានឃើញយន្តហោះនៅណាហោះពេលណាអីពេលណាយើងយកមកវិភាគដែរដូច្នេះគឺផ្អែកតាមដំណឹងហ្នឹងអីគណៈវិជាការរុករកហ្នឹងបានធ្វើការវាយតម្លៃដើម្បីកំណត់តំបន់រុករកអញ្ចឹងគឺតំបន់រុករកអីពីឃុំអូសោមកថ្មដាហ្នឹងគឺជាតំបន់រុករកមួយហើយក៏យើងខិតខំរកពង្រួញតំបន់រុករកដោយយើងសួរប្រជាពលរដ្ឋនៅឃុំអូសោមនោះឲ្យខិតថាគាត់ឃើញយន្តហោះនៅកន្លែងណាពេលណាហើយនៅពេលវេលាហ្នឹងអញ្ចឹងយើងកំណត់ព្រំប្រទល់រុករកនៅកន្លែងនោះហើយមកដល់នៅថ្មដាយើងខិតខំថាតើមានឃើញយន្តហោះឡើងមកទេនៅតំបន់ដែលគាត់អត់ឃើញហ្នឹងអញ្ចឹងគឺយើងបានពង្រួញថាភូមិសាស្ត្រដែលប្ររុករកវារួមទូចវានៅប៉ុណ្ណឹងហើយវានៅប៉ុណ្ណឹងគឺស្ថិតនៅក្នុងតំបន់មួយដែលយើងកំពុងតែប្រតិបត្តិការសប្ងៃនេះហើយភូមិសាស្ត្រតំបន់អស់នោះខ្ញុំក៏សូមជម្រាបជូនដែរថាអីដូចក្នុងបងប្អូនប្រជាពលរដ្ឋបានលើកឡើងហើយថាក្បែរភ្នំខ្មោចហើយភ្នំខ្មោចនេះគឺកម្ពស់1717ម៉ែត្រហើយអីដែលចំណុចដែលយើងសង្ស័យនេះវាស្ថិតនៅក្បែរភ្នំខ្នងខ្មោចគឺខ្នងភ្នំព្រះនិងភ្នំយ៉ាយៃហើយវាមានកម្ពស់បើយ៉ាយៃមានកម្ពស់1240ម៉ែត្រជាងរីឯខ្នងភ្នំព្រះដល់1500ជាងនោះអញ្ចឹងវានៅចន្លោះហ្នឹងហើយខ្ញុំយើងបានទៅមើលភូមិសាស្ត្រនេះមើលទាំងលើផែនទីមើលទាំងភូមិសាស្ត្រជាក់ស្ដែងតាមការយើង scan តាមផ្កាយរណបតាមហើយ drone របស់យើងនិងតាមយន្តហោះរបស់យើងគឺជ្រោះជ្រៅព្រៃក្រាស់ដែលពេលភ្លៀងទឹកហូរខ្លាំងជ្រោះវាជ្រៅនោះគឺលំបាកណាស់នេះជាបញ្ហាដែលខ្ញុំសូមជម្រាបជូនថាយើងធ្វើការវាយតម្លៃល្អិតល្អន់ណាស់តាមផ្នែកបច្ចេកទេសដើម្បីរកតំបន់រុករកយើងមិនមែនទៅមកដើម្បីព្រាវដើម្បីនេះទេយើងធ្វើការវិភាគឲ្យផ្នែកបច្ចេកទេសតាមទៅហើយទ្រាំទាំងការជួនដំណឹងពីមិត្តភ័ក្ដិផ្សេងៗទៀតគឺវានៅតំបន់ហ្នឹងហើយបេសកកម្មយើងតាំងពីថ្ងៃ13មកយើងបានធ្វើនៅតំបន់អូសោមហើយងារឃុំអូសោមទាំងអស់យើងបានធ្វើអស់
ហើយថ្ងៃទីបន្ទាប់ទៀតយើងបានវិញការរុករកយើងឡើងពីភ្នំអូសោមកជិតអាភ្នំសំកោះក្នុងព្រៃក្រាស់នេះយើងបានស្កេនរុករកអស់ហើយយើងបានស្កេនទៅរុករកនៅតំបន់ភ្នំតំពោឃុំប្រម៉ោយស្រុកវាវែងទៀតហើយបានយើងលើកមកនេះយើងចាប់ផ្ដើមដោយសារភូមិសាស្ត្រពីឃុំអូសោមយើងចូលអត់ចុះឥឡូវយើងលើកមកអាភូមិសាស្ត្រពីថ្មដាចុះទៅវិញហើយពីថ្មដាចុះទៅវិញគឺចម្ងាយក្នុងរង្វង់វា20គីឡូ20គីឡូចុះគឺក្នុងតំបន់ហ្នឹងអញ្ចឹងហើយប៉ុន្តែវាជាឧបសគ្គរបស់ដល់កម្លាំងរុករកគឺបញ្ហា2គឺទី1គឺភ្លៀងនិយាយនោះគឺបងប្អូននៅទីនេះអាចដឹងហើយថាវាភ្លៀងតាំងពីថ្ងៃទី13 14មករហូតដល់ឥឡូវគឺយប់ភ្លៀងព្រឹកភ្លៀងយប់ភ្លៀងព្រឹកភ្លៀងនេះជាឧបសគ្គមួយធំណាស់ចំពោះអីបេសកកម្មរុករកធម្មតាបើភ្លៀងដ្រូនក៏មិនអាចហោះកើតយន្តហោះក៏មិនអាចហោះកើតថ្មើរជើងដើរទៅក៏វាលំបាកព្រោះពេលភ្លៀងមកទឹកហូរក្នុងជ្រោះនោះខ្លាំងណាស់ហើយជ្រោះអីទឹកជ្រោះវាពេញมันអាចឆ្លងកាត់បានអញ្ចឹងហើយវាជាឧបសគ្គអីដែលរបស់យើងធំហើយប៉ុន្តែបញ្ហានេះអីយើងនៅតែរកវិធីដើម្បីខិតខំពុះពៀរនៅការលំបាកនៃឧបសគ្គនេះឧបសគ្គទី2គឺភូមិសាស្ត្រឥឡូវនេះយើងបានរុញកម្លាំងថ្មើរជើងចូលទៅដល់ចិត្តភ្នំហ្នឹងឯងក្នុងជើងភ្នំចកេះភ្នំហ្នឹងប៉ុន្តែចកេះភ្នំហ្នឹងគឺវាកម្ពស់ហើយជា500ម៉ែត្រប៉ុន្តែកម្ពស់ភ្នំវា1200ម៉ែត្រជើងទៅដល់1500ម៉ែត្រវាចោតចឹងតែម្ដងវាចោតតែម្ដងអញ្ចឹងគឺឥឡូវនេះតាមនេះគឺដាក់ខ្សែពួរដាក់អីរបារឡើងពេលឲ្យយុទ្ធវិធីដែលយើងទៅនេះថ្មើរជើងនេះទៅបងប្អូនទៅអញ្ចឹងទៅដល់កន្លែងណាគឺយើងបង្ហោះអាដ្រូនទូចវិលមើលក្នុងរង្វង់ហើយជា3គីឡូហើយជុំវិញហ្នឹងហើយបានបងប្អូនដើរទៅទៀតដើរទៅជារំណាក់ណាស់ណាស់ដើម្បី scan យកភូមិសាស្ត្រទាំងអស់អញ្ចឹងប៉ុន្តែជួនហូតដោយពេលខ្លះក្នុងមួយថ្ងៃហ្នឹងបងប្អូន scan អាដ្រូនហ្នឹងបានតែជួន20នាទី30នាទីទេដោយសារវាភ្លៀងវាដ្រូនហោះអត់ខាតអញ្ចឹងគឺនេះជាបញ្ហាឧបសគ្គធំភូមិសាស្ត្រហើយនឹងធារកានេះប៉ុន្តែខ្ញុំសូមជម្រាបជូនថាអីបញ្ហានេះមានការយកចិត្តដាក់ពីសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃយើងណាអាយដំអីអបញ្ញរដ្ឋត្រីរដ្ឋត្រីសួងកម្ពុជាអាយដំកម្ពុជាការអីគាត់បានតាមដានហើយគាត់យកចិត្តដាក់ណាគាត់សួរនាំពីរឿងការផែនការរុករកអំពីកម្លាំងអំពីនេះនឹងហូតដល់គាត់ថាអីដាស់តឿនជាប់ជាប្រចាំថាថ្មីឲ្យរកឲ្យឃើញដើម្បីថាជួយសង្គ្រោះបងប្អូនយើងប៉ុន្តែវាជាឧបសគ្គដូចខ្ញុំបាននិយាយលើហើយអីខ្ញុំសូមជម្រាបថាអីបញ្ហាអស់នេះគណៈមជ្ឈការការនឹងបងប្អូនអស់បញ្ញាពុះពៀទោះបីឧបសគ្គនេះមាននិយាយលើដែរខិតខំថាដូចជាពីឡុតអញ្ចឹងដែលយើងប្រចាំការនៅនេះឲ្យតែប្រឡោះឃើញដល់20នាទីគ្នាទៅបានទៅប្រយទៅភ្លាមធ្វើបានកម្រិតណាគឺធ្វើយកបានកម្រិតហ្នឹងយកមក scan អង្គុយមើលហើយបានយើងធ្វើបន្តទៀតអញ្ចឹងយើងមានប្លង់របស់យើងធ្វើជាដំណាក់ណាស់ធ្វើតល់សពនៅតំបន់ហ្នឹងបានយើងធ្វើបានយើងនេះហើយគឺបញ្ហានេះយើងបានពុះពៀធ្វើធ្វើរហូតដល់ណាថាធ្វើឲ្យម៉េចឲ្យបានជោគជ័យតាមនេះដើម្បីយើងទៅឲ្យដល់ទៅឲ្យឃើញបើមនុស្សនៅយើងសង្គ្រោះឲ្យបានតាន់ពេលវេលា
ប៉ុន្តែពេលវេលាវាបានកន្លងផុតនេះដូចខ្ញុំបាននិយាយថាវាជាឧបសគ្គបញ្ហាពីរគឺធាតុអាកាសនិងភូមិសាស្ត្រដែលធ្វើយើងឲ្យការលំបាកអានេះជាបញ្ហាមួយដែលខ្ញុំសូមជម្រាបជូនអំពីបេសកកម្មយើងចឹងបាទអាដាមនេះអាដាមសណៃអាចបញ្ជាក់បានក្នុងប្រតិបត្តិការនៃការរករោគយន្តហោះដែលបាត់ការតេតតងនេះយើងប្រើមធ្យោបាយខ្លះក្នុងដែនប្រតិបត្តិការរបស់យើងក្នុងដែនប្រតិបត្តិការនេះខ្ញុំសូមជម្រាបថាទីមួយយើងប្រើដ្រូនរបស់យើងដ្រូនរយៈកម្ពស់ខ្ពស់ដែលហោះ1500ម៉ែត្រដើម្បី scan យករូបភាពប៉ុន្តែដ្រូននេះឧបសគ្គបើសិនជាពពកអញ្ចឹងភ្លៀងមើលមិនឃើញហោះមិនបាននេះជាបញ្ហាមួយទី2យើងប្រើប្រាស់យន្តហោះបើសិនជាដ្រូនវាបានឃើញគោលដៅគួរឲ្យសង្ស័យយើងប្រើយន្តហោះទៅភ្លៀងយន្តហោះបើមេឃឆ្លាស់យើងហោះក្នុងកម្រិត80ម៉ែត្រឬមួយ100ម៉ែត្រទេពីដើមឈើហ្នឹងយើងអាចមើលឃើញច្បាស់ហើយយើងអាចបញ្ជាក់ថាហ្នឹងវាស្អីហ្នឹងវាជាផោះតាងឬមួយម៉េចហើយទី3យើងប្រើប្រាស់ថ្មើរជើងរបស់យើងដូចខ្ញុំបាននិយាយថាថ្មើរជើងរុលឬមួយចំណុចសង្ស័យយើងដឹកថ្មើរជើងយើងទម្លាក់ដើម្បីឲ្យទៅវែកមើលហើយទី2យើងថ្មើរជើងរុលទៅមុខយើងប្រើប្រាស់ drone ទូចនេះមើលហើយជាធម្មតាខ្ញុំបានណែនាំឲ្យថាយន្តហោះបើវាមានបញ្ហានៅម្ដុំហ្នឹងវាអាចបន្សល់ទុកនៅផោះតាងទី1បំណែកយន្តហោះណាមួយដែលវាអាចសៀតសោកបែកខាងនៅឃើញហ្នឹងយើងឃើញអាហ្នឹងហ្នឹងហើយជាផោះតាងយើងត្រូវចុះភ្លាមទី2យើងនឹងរកមើលការស្លាកស្នាមដូចទីហោះវាមានបាក់ដើមឈើមែកឈើនៅកន្លែងហ្នឹងយើងភ្លាមទៅរកដល់មើលខៃលូវាមាននេះក្នុងក្រុមពួរដើមឈើនេះប្រហែលជា20ម៉ែត្រជាងហើយទី3យើងអាចថាខៃលូវាឆេះវាអីទៅវាបន្សល់ទុកស្លាកស្នាមស្លោកដើមឈើដើមអីបាទអញ្ចឹងគឺយើងបានអីបើរុករកអំពីស្លាកស្នាមទាំងអស់នេះហើយប៉ុន្តែក្រៅពីស្លាកស្នាមអស់នេះយើងក៏ត្រូវរុករកទៀតដែរខែលោកដែលធ្វើទៅដោយបកាណាមួយឲ្យវាអត់បន្សល់ទុកនៅស្លាកស្នាមហ្នឹងយើងក៏ខិតខំទៅរមើលអាឡៃហ្នឹងទៀតដែរបាទកម្លាំងថ្មើរជើងយើងប្រើប្រហែលជាប្រមាណរូបដែរកម្លាំងថ្មើរជើងបច្ចុប្បន្ននេះយើងប្រើនិយាយនោះគឺកម្លាំងសរុបដែលរុករកទាំងអស់នេះមាន1000អ្នកជាងហើយនេះគាត់ពួកគាត់កំពុងតែនៅក្នុងតំបន់គោលដៅដែលយើងត្រូវរុករកនោះនៅក្នុងព្រៃហ្នឹងតែម្ដងអត់មានថាទៅហើយមានចេញមកវិញនេះគឺថារុលទៅគ្រប់ចំណុចតែម្ដងអីយើងមានដំណាក់កាលយើងហើយមានតំបន់យើងមុនដំបូងយើងប្រើប្រាស់តំបន់អូសោមយើងប្រើប្រាស់ហើយកម្លាំងថ្មើរជើងដូចខ្ញុំថាមានដ្រូនមានយន្តហោះនេះឥឡូវយើងលើកចេញពីហ្នឹងមកតំបន់ភ្នំតំពរអស់ភ្នំតំពរយើងមកនៅតំបន់នេះទាំងអស់គ្នាហើយប៉ុន្តែទាំងអស់គ្នាយើងមិនមែនប្រើប្រាស់កម្លាំង1000នៅទាំងអស់ទេវាធម្មតា1000វាមានយន្តហោះវាមានពួកដ្រូនវាមានពួកដឹកបញ្ជូនដល់ឯផ្សេងផ្សេងទៀតប៉ុន្តែកម្លាំងដែលរុករកផ្ទាល់នៅទីនោះសប្ងាយគឺនៅលើភូមិសាសនឹងនៅលើភូមិសាសហើយយើងមានកម្លាំងបំរុងផ្សេងទៀតហើយខៃលូដូចថាយន្តហោះវាឃើញនៅចំណុចណាដែលសង្ស័យយើងយកដឹកយកទៅទម្លាក់មើលទៀតអាហ្នឹងគឺរៀបចំកម្លាំងដែលត្រូវរុករកគឺមានចឹងមានកម្លាំងដែលទៅបន្តរុករកកម្លាំងប្រចាំការជាមួយយន្តហោះនៅកម្លាំងមួយទៀតសង្គ្រោះនៅពេលឃើញមានបញ្ហានឹងគេចឹងបាទអាដាមនេះអាដាមសេរីមុននេះបានបញ្ជាក់ថាយន្តហោះពេលដែលវាមានបញ្ហាហ្នឹងវាមានឧបករណ៍ដែលផ្ដល់សញ្ញាឥឡូវនេះនិយាមមកការដែលបាត់ទំនាក់ទំនងអីដែលបានបាញ់ទៅផ្កាយរណបហ្នឹងពលរដ្ឋហ្នឹងតើកងកម្លាំងយើងរុកទៅដល់ចំណុចហ្នឹងហើយឬនៅ
ហើយសូមជម្រាបថាហើយចំណុចហ្នឹងដែលវិភាគដោយខ្ញុំបាននិយាយលើទី1គឺក្រមបញ្ជាហើយ Tower បញ្ជាហោះហើរបានប្រាប់យើងទី2ហើយឲ្យសញ្ញាពីផ្កាយរណបមកអំពីថាយន្តហោះមានបញ្ហាក៏នៅចំណុចហ្នឹងស៊ីមកាតក៏នៅចំណុចហ្នឹងប៉ុន្តែអាចំណុចស៊ីមកាតនិងអាចំណុចដែល Tower ថាបាត់នោះវាអាចមានវិសាលភាពធំប៉ុន្តែអាចំណុចដែលវាលើកទៅផ្កាយរណបនោះវាចំណុចពុំមួយហើយវាមានឲ្យនិយមការមកឥឡូវនេះយើងឡើងទៅអដល់ទេបើខ្ញុំចាំមិនភ្លេចទេយន្តហោះយើងព្យាយាមមិនតិចជាង10ដងទៅកន្លែងនោះទៅចំណុចដែលបាទប៉ុន្តែដល់ហ្នឹងគឺពពករុញមកមកមើលអត់ឃើញទេចូលអត់ចោះហើយទៅដល់ហ្នឹងគឺពពករុញចោះបានន័យថាអាចំណុចហ្នឹងវានៅខ្ពស់អញ្ចឹងហើយយន្តហោះយើងទៅបើហោះខ្ពស់វាពពកអីអីហើយដល់បើហោះខ្ពស់ជាងពពកមើលឃើញហើយបើបទៀបជាងពពកវាទៀបជាងអាចំណុចហ្នឹងវាទៀបជាងអាចំណុចហ្នឹងហើយអញ្ចឹងតាំងពីជើងភ្នំទៅគឺពពកហ្នឹងហូតដល់អាលើលើខ្នងភ្នំពស់ហ្នឹងវាមិនមែននេះវាខ្នងភ្នំមកវែងអញ្ចឹងហ៎បាទថាជើងទៀត5 6គីឡូហ្នឹងចុះស្មើជើងយើងបានទៅដល់ហ្នឹងមកជើងយើងទៅដល់ចិត្តហ្នឹងឯងបាទដល់ចិត្តដល់ហើយអញ្ចឹងគឺបើសិនជាធាតអាកាសវាមិនណល់ផលហើយខ្ញុំគិតថាបើវារាំងហើយវាស្ងើដូចខែប្រាំងតំបន់ហ្នឹងទឹងយន្តហោះទឹងដ្រូនទឹងខ្មៅជើងយើងលុកតែមួយថ្ងៃឬមួយពីរថ្ងៃវាសប់អស់ហើយប៉ុន្តែឥឡូវយើងទូជួលអត់ចោះរឿងបញ្ហាមេឃឯរឿងធាតអាកាសហើយនឹងហើយភូមិនេះបញ្ហាធាតអាកាសនេះបញ្ហាសំខាន់អញ្ចឹងយើងគិតថាពាក់ព័ន្ធនឹងធាតអាកាសយន្តហោះបបាក់ចូលទៅដល់តំបន់ហ្នឹងដោយឡែកមកជើងវាឧបសគ្គលំបាកមិនដែរដោយសារវានៅចលងភ្នំអីហ្នឹងតាមអីអាដាមបជាពីខាងតាមហ្នឹងវាជាជ្រោះជ្រោមចលងជ្រៅហើយមានដើមឈើអីធំៗហ្នឹងវាក៏ជាឧបសគ្គខ្លាំងដែរសម្រាប់មកជើងឬក៏យ៉ាងមិនដែរហើយយើងគិតមើលទៅហើយអត់មានផ្លូវទេភ្នំហើយកម្ពស់លោដល់1500ម៉ែត្រហើយភ្នំនេះមិនមែនភ្នំដញ្ញា1500ម៉ែត្រហើយជម្រាលទេមុំនេះខ្ពស់ហើយវាស្ដួយឡើងលើអញ្ចឹងវាចោតខ្លាំងណាស់ហើយអញ្ចឹងការឡើងទៅវាមិនងាយស្រួលទេហើយតបដែលទៅនេះសិតតែជំនាញឲ្យតបពិសេសពួកឡើងខ្លួនហើយហើយបងប្អូនឡើងហើយថ្ងៃទី1បានយើងចេញដំណើរទៅបានច្រើនដែរហើយថ្ងៃទី2ក៏បានច្រើនដែរប៉ុន្តែឥឡូវមកទៅណាអាចំណោតខ្លាំងហើយប៉ុន្តែឥឡូវគឺយើងបានបញ្ជាឲ្យពួកពីបន្តប៉ុន្តែបញ្ហានេះក៏វាមកធាតអាកាសបើភ្លៀងខ្លាំងគ្នាដាក់ខ្សែឡើងអត់វាវាបាក់ទាញខ្សែដែរអានឹងចឹងបាក់ទាញខ្សែបាក់អីដែរអញ្ចឹងភ្លៀងទឹកបុកខ្លាំងទៀតហើយពេលភ្លៀងខ្ញុំសូមជម្រាបថាបើអ្នកនៅតំបន់នេះប្រហែលជាយល់ហើយបើយើងភ្លៀងគិតថា3ម៉ោង4ម៉ោងជាប់គ្នានៅក្នុងក្រុមអើយត្រូវកិច្ចឲ្យហើយព្រោះវាដូចតអញ្ចឹងវាទឹកមកលមូលហ្មងគឺមកផ្លែតទេអាចឡើងទៅដល់5ម៉ែត្រ10ម៉ែត្រក៏មានដែរអញ្ចឹងបើថាកិច្ចចាញ់ពីអាចចលងជ្រោះនឹងមិនទាន់គឺមានបញ្ហាអញ្ចឹងយើងក៏គ្រប់គ្រងកម្លាំងយើងថែសារកម្លាំងយើងដែរកុំឲ្យវាមានបញ្ហាជន់លើបញ្ហាបាទសូមជម្រាបជូនចឹងបាទជាស្មារតីនៃប្រតិបត្តិការមកដល់ពេលនេះយ៉ាងម៉េចព្រោះសម្តេចធិបតីបានបញ្ជាក់ឲ្យថាគ្មានវិនិច្ឆ័យណាដែលសម្តេចបានបំភ្លេចអាកាសយានិកយើង2រូបដែលបានបាត់
ខ្លួនជាមួយនឹងឧត្តមភិក្ខៈនឹងទេហើយជាស្មារតីរបស់រាជរដ្ឋាភិបាលតាំងពីសម្ដេចតេជោបើថានៅរស់ក៏រស់ឲ្យឃើញហើយបើទោះបីថាបាត់បង់ជីវិតក៏ត្រូវតែរស់ឲ្យឃើញសាកសពដែរនេះគឺជាស្មារតីនៃប្រតិបត្តិការការគិតគូររបស់រាជរដ្ឋាភិបាលតាំងពីសម្ដេចតេជោរហូតមកដល់ពេលបច្ចុប្បន្នហ្នឹងអញ្ចឹងអ្វីទៅជាស្មារតីមានន័យថាត្រូវតែបន្តរស់ឲ្យឃើញយន្តហោះហ្នឹងឬក៏រស់មិនឃើញវាពិបាកវាយូរខែថ្ងៃត្រូវដកថយអីយ៉ាងម៉េចអេដាមហើយចំពោះបញ្ហានេះខ្ញុំសូមជម្រាបថាពួកយើងខ្ញុំទាំងអស់គ្នាយល់ហើយក៏អរគុណដល់សម្ដេចតេជោសម្ដេចកតិបរិទ្ធបណ្ឌិតសម្ដេចធិបតីនិងលោកជំទាវបណ្ឌិតព្រមទាំងថ្នាក់ដឹកនាំសួងការពារជាតិអំពីបញ្ហាឲ្យអាកាសយាននិករបស់យើងនេះហើយខ្ញុំយើងខ្ញុំទាំងអស់គ្នាដែលជាអ្នកប្របត្តិរុករកនេះឲ្យយើងខ្ញុំខិតខំណាស់និយាយរឿងបងប្អូនយោធិនយើងទាំងអស់បានពុះពៀរណាស់ការលំបាកហូបមកដល់ពេលនេះអត់មានដែលឯត្អូញមួយម៉ាត់ទេបើនិយាយរឿងយន្តហោះយន្តហោះគឺគ្នារាល់ថ្ងៃនេះព្រឹកព្រហៀមឡើងអង្គុយសម្លឹងមើលទៅតាទឹះភ្នំហ្នឹងទេហើយឲ្យតាឃើញមេឃរៀងស្លាស់ហើយមើលក្នុងអ៊ីនធឺណិតអីគួបផ្សំថាវាអត់មានខ្យល់មានអីចឹងបងប្អូនសុំបំជាឡើងភ្លាមហើយខ្ញុំតែងតែដាស់តឿនថាទៅជោគជ័យប៉ុន្តែត្រូវតែធានាសុខភាពនឹងជាបញ្ហាចឹងគឺយើងឃើញថាទឹកចិត្តរបស់បងប្អូនគឺមួយថ្ងៃអង្គុយចាំតែមើលទេឲ្យតាវានេះឲ្យតាវាឱកាសល្អវាទៅគឺទៅភ្លាមមកបាទព្រោះខ្ញុំឃើញបងប្អូនទាំងអស់នេះហើយទាំងខ្ញុំទាំងអស់គ្នាថាវាមិនចង់ឲ្យបេសកកម្មវិញម្លាយទេថាអញ្ចឹងមកខ្ញុំនិយាយថាបើសិនជាឱកាសវាផ្ដល់ឲ្យធារអាកាសនៅក្នុងរយៈពេល2ថ្ងៃខ្ញុំមកទៅឲ្យសពហ្មងអបដឹងសអខ្មៅថាហ្នឹងឃើញមិនឃើញឬមួយយ៉ាងម៉េចអត់ដឹងអស់ហ្មងប៉ុន្តែវាមិនអាចថាមិនអនុគ្រោះគឺថាដូចជាថាមេឃមិនមេត្តាឲ្យយើងណាក្នុងរយៈពេល1ម៉ោងណាសើថា1ថ្ងៃណាសោះគឺយ៉ាងច្រើន1ម៉ោង2ម៉ោងអស់ហើយ1ម៉ោង2ម៉ោងនេះជួនកាលយើងនៅកន្លែងនេះឆ្លាស់យើងហោះទៅប៉ុន្តែកន្លែងនោះវាបៀមជាប់នៅពពកនោះយើងមើលដល់មិនឃើញដែរជាងយើងលាតសន្ធឹងទៅកន្លែងផ្សេងផ្សេងទៀតចឹងគឺទឹកចិត្តបងប្អូនក្រៅពីនេះហ្នឹងគឺខ្ញុំគិតខ្ញុំមើលឃើញបងប្អូនអស់ខិតខំហើយអត់មានដែលល្អមួយម៉ាត់ទេភ្លៀងក៏ដោយទៅលំបាកដោយបើបងប្អូនខ្លះប្រចាំមកឲ្យខ្ញុំមើលដែលគ្នាដេកយប់ចង់រឹងដេកលើដើមឈើនោះហើយគឺភ្លៀងលឹមចឹងនៅតែពុះពៀគ្រប់ការលំបាកមិនមែនទេគឺខិតខំគ្រប់បទបញ្ជារបស់អីសម្ដេចសួងការពិជាតិនៅកម្ពុជាការថាថ្មិចឲ្យបានរាល់ឲ្យបានឃើញហើយឲ្យចប់ហើយបញ្ហានេះយើងខ្ញុំទាំងអស់គ្នាបដិញ្ញាថាខិតខំរាល់ឲ្យឃើញទោះបីថាធារកាសនេះវាមិនអំណោយផលក៏យើងកំពុងគួយគិតរាល់វិធីផ្សេងដើម្បីយើងទៅរាល់ឲ្យឃើញឥឡូវនេះយើងចង់បញ្ជូនកម្លាំងបន្ថែមអីដោយថ្មើរជើងដោយយើងប្រើប្រាស់គ្រឿងបពាក់យើងអាងាយស្ដុលនឹងព្រីនឹងឡើងលើភ្នំហ្នឹងយើងបញ្ជូនតរួចដោយសារអាស្ទឹងមេទឹកនេះដែលនេះឥឡូវជំរុក10ម៉ែត្រហើយទឹកហូរគួចមែនទែនឆ្លងរួចអញ្ចឹងគឺវាឧបសគ្គខណ្ឌចេញផុតពីអាទីប្រជុំជនថ្មដានេះគឺអាឡៃនឹងឧបសគ្គមួយបាត់ហើយប៉ិនយើងមើលឃើញក្នុងផែនទីភូមិសាស្ត្រហ្នឹងគឺបើផុតពីនឹងទៅប្រហែលជាមានលក្ខណៈងាយស្រួលបន្តិចដល់អាគ្រឿងបពាក់យើងហ្នឹងប៉ុន្តែយើងពុះពីកន្លែងហ្នឹងយើងត្រូវរងចាំហ្នឹងបាទ
ហើយយើងកំឡុងយើងទៅតោថ្មើរជើងនោះយើងដឹកបញ្ជូនតាមយន្តហោះបន្លោះរយៈពេល1ម៉ោង2ម៉ោងគឺដឹកបញ្ជូន10ជើងក៏មានដែរដើម្បីដឹកទម្លាក់នៅកន្លែងហ្នឹងដើម្បីចែកចែងជាមុខព្រួយច្រើនមុខព្រួយទៅក្តោបយកអារម្មណ៍ហ្នឹងបាទអាហ្នឹងគឺសូមជម្រាបជូនថាប្រតិបត្តិការយើងនេះយើងខិតខំណាស់ហើយយើងពុះពៀបើចិត្តតាមចិត្តបងប្អូនទាំងអស់គ្នាថាចង់ឲ្យតែឃើញភ្លាមហ្នឹងវាមិនមែនចង់ឲ្យនៅយូរទេព្រោះដើម្បីឲ្យសម្រេចភារកិច្ចដែលថ្នាក់លើបង្គោលឲ្យហើយក៏ជាបង្ហាញនៅពីសូមគោរពដល់ដួងវិញ្ញាណក្ខន្ធអស់លោកលោកស្រីនៅនាងកញ្ញាកវីនិពន្ធតារាចម្រៀងតារាសម្ដែងនិងវីរៈសិល្បករដែលបានបាត់បង់ជីវិតទាំងអស់សូមបានសោយសោកនៅក្នុងស្ថានសួគ៌ក្នុងភ្នោវិមានកៅមាសកំបីឃ្លៀងឃ្លាតឡើយយោឡង់